ជួយសង្គ្រោះបាទសម្រាប់កីឡាករអាចជាតាវៈផ្ដាច់ក្រោះតាវៈវាកណ្ដាលផ្ដាច់ក្រោះតាបង្គោលក្រហមខាងពិសេសបង្គោលភៀសស្រស់បញ្ញាលោកភៀសស្រាំតាវ៉ាដែលបត់កែបាទពីខាងពិសេសអូយតោមួយបាទបញ្ចុះបាទខាងពិសោធន៍បាញ់មិញបាទខាងពិសោធន៍នេះបទពិសោធន៍នៃការប្រកួតរបស់គេគឺច្រើនបាទផ្ដួលគូប្រកួតឲ្យសន្លប់បាទម្ដងគេថាម្ដងស្គាល់ពីថាចាញ់ណាលោកថាប្រកួត5ដងឈ្នះតែ5ដងដល់ឥឡូវនេះលោកគ្រូពេទ្យកំពុងតែសង្គ្រោះបឋមបាទចឹងគាត់ដឹកខ្លួនវិញហើយអត់នៅទេបាទអូនអូនបាទគាត់ទៅតែអានបឹកហាត់បាទប្រហែលម្នាក់ម្ដងពីរដងបាទការប្រកួតបាទបេះចូលធៀបផងមែនទេបាទពីខាងពិសិដ្ឋកាសជាផ្លូវការសិនបាទគឺចាប់ក្រុមពេទ្យអូខេតាមបាទជិះបាទឥឡូវអាចបាទផ្សេងគាត់ទៅខាងក្រោយព្រោះអត់ទាន់ថាគាត់ងើបទេអាចនឹងវាថាគាត់វិលឬក៏គាត់ដួលវិញទៅក៏បានបាទនៃការប្រកួតនៅលើសង្វៀនបាទយើងឃើញហើយបាទលាត់មកមកកែងភឹងបាទគ្រាន់តែចាប់ដើមចូលព្រាមពេញកម្លាំងណាបូដបូងឡើយគឺកម្លាំងគឺនៅ 100% បាទបាទកម្លាំងនៅ 100% បាទអញ្ចឹងហើយគឺធ្ងន់បាទធ្ងន់មកកែងនេះបាទចូលសិទ្ធិការតែម្ដងមកកែងនេះបាទចំលម្អណាបាទយ៉ាងឡើយលោកគ្រូពេទ្យកំពុងតែជួយសង្គ្រោះបាទសម្រាប់កីឡាករបាទអញ្ចឹងប្រកោទូនទីម្ដងទៀតបាទជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលបាទសូមអរគុណកីឡាករបង្គោលក្រហមខាងពិសេសទទួល